ូវងខ្ញុំបានធ្វើសុខតូចខ្ញុំបានមកពីខេត្តកែរៀងហើយខ្ញុំបានរៀនជំនាញអគ្គិសនីខ្ញុំបានរៀននៅវិទ្យាស្ថានប្រូចេកទេសភាពជំនាញខ្សែរៀងក្នុងជំនាញហ្នឹងគឺដាក់រៀនជំនាញច្រើនដែរបងមានតាំងពីកណន័យតាំងពីគ្រប់គ្រងមានតាំងពីប្រព័ន្ធបញ្ជាដោយម៉ូទ័រមានតាំងពីប្រព័ន្ធ PLC ជំនាញទាំងអស់ហ្នឹងប្រហែលដែលយើងរៀនចប់ទៅយើងអាចធ្វើការបានច្រើនបងហើយអត្ថប្រយោជន៍ការងារជាទ្រង់ទូលាយសម្រាប់នៅក្នុងផ្នែកយើងដោយសារជំនាញចែកទេសត្រូវការទុនធានមនុស្សច្រើនពេលឃើញចប់តើអូនចង់ខ្លាញ់ជាអីគេពេលខ្ញុំរៀនចប់ខ្ញុំចង់ខ្លាញ់ជាគ្រូបង្រៀនចែកទេសជាចុងក្រោយខ្ញុំបាទសូមអរគុណហើយសូមដែរប្រាំតអ្នកដែលត្រឹមតែបញ្ចប់ការសិក្សាថ្នាក់ទី12ឬក៏ទី9ដែលគាត់សូមឲ្យគាត់ងាកមករកជំនាញចែកទេសព្រោះជំនាញចែកទេសយើងនៅហាទីសាសប់ថ្ងៃតម្រូវការវាច្រើនអញ្ចឹងសូមឲ្យគាត់មកចូលរៀនជំនាញចែកទេសបានគ្រប់គ្រប់គ្នា